នៅក្នុងវីដេអូនេះមានបានដាក់3រឿងចូលគ្នាតែម្ដងដើម្បីអ្នកនរគ្នាស្រួលស្ដាប់ហើយនឹងទស្សនាបានយូររឿងទី1គេនិយាយតាក់ទងទៅនឹងឡានក្រុងមួយដែលមានលេខ375ដែលវាបានកើតឡើងនៅក្នុងឆ្នាំ1998នៅក្នុងសាច់រឿងទាំង3នឹងគឺជាប្រភេទរឿងតុក្កតាដែលកើតឡើងពិតប្រាកដពិតមែនហើយគេក៏បានផលិតជា version តុក្កតាថ្មីដែលធ្វើឲ្យអ្នកនរគ្នាស្រួលមើលជាងមុនតោះទៅទស្សនាជាមួយនឹងសាច់រឿងពេញទាំងអស់គ្នាតែម្ដងទៅនៅក្នុងឆ្នាំ1998មាននារីម្នាក់ដែលជាតារាចម្រៀងនៅក្នុងប្រទេសតៃវ៉ាន់គាត់បាននិយាយរឿងទាំងអស់នេះប្រាប់មកកាន់យើងកាលពីខែវិច្ឆិកាក្នុងឆ្នាំ1998ហើយខែហ្នឹងគឺជាខែខួបកំណើតរបស់ admin ទៀតមានមនុស្សប្រុសចំនួន2នាក់ហើយនិងមនុស្សស្រីចំនួន1នាក់ដែលគាត់បានសុំឡានក្រុងឡើងនៅក្រោយគេដែលឡានក្រុងមួយនោះគឺជាជើងលេខ375ដំបងឡើយនៅក្នុងឡាននោះគឺមានតកុងឡានមួយហើយនិងអ្នកជំនួយការមួយអ្នកដំណើរមានដូចជាគូស្នេហ៍ដែលទៅតែរៀបការហើយថ្មីថ្មី2នាក់ហើយនិងយាយចាស់និងកំឡោះម្នាក់អញ្ចឹងនៅក្នុងឡានក្រុងនោះគឺមានគ្នាតែ6នាក់នោះទេបន្ទាប់ពីបានធ្វើដំណើរចេញទៅមិនបានយូរប្រហែលផងនោះក៏ស្រាប់តែមានមនុស្សកំពុងតែបកដៃឲ្យពួកគេឈប់ដើម្បីសុំទៅជាមួយផងដែរស្របពេលនោះអ្នកដែលបានធ្វើដំណើរនៅក្នុងនោះគាត់ក៏បាននិយាយថាឡាននេះគឺជាឡានចុងក្រោយដូច្នេះបើសិនជាពួកគេនៅខាងក្រៅច្បាស់ជារងាស្លាប់ជាជាមិនខាននោះទេដូច្នេះគួរតែឲ្យពួកគេទាំងអស់គ្នានឹងឡើងមកលើឡានក្រុងរបស់យើងទៅបន្ទាប់ពីបាននិយាយរួចហើយតកុងឡានគាត់ក៏បានឈប់ឡានហើយក៏ឲ្យពួកគេទាំង3នាក់នឹងឡើងមកលើឡានក្រុងនោះហើយសភាពពួកគេទាំង3នាក់នោះមិនដឹងជាមកពីណានោះទេហាក់បីដូចជាទៅមកពីសម្ដែងល្ខោនអញ្ចឹងនៅក្នុងចំណោមពួកគេទាំង3នាក់នោះគឺមានអ្នកនៅកណ្ដាលប្រហែលជាមនុស្សស្រីដែលនាងមើលទៅហាក់បីដូចជាស្វឹងជោគតែម្ដងនារីនៅក្នុងឡានក្រុងមួយនោះក៏បាននិយាយថាពួកគេទាំង3នាក់នឹងគឺគ្មានអីចម្លែកនោះទេដោយសារតែតំបន់នៅក្បែរនេះគឺមានគេសម្ដែងអូប៉េរ៉ាអូប៉េរ៉ានឹងប្រហែលជាល្ខោនបោះចិនអីចឹងណាអ្នកនាងដូចនេះបានជាពួកគេនឹងមិនទាន់បានផ្លាស់ប្ដូរសម្លៀកបំពាក់នៅក្នុងចំណោមពួកគេទាំងអស់គ្នានឹងគឺមិនសូវមានអ្នកណាគេនឹងចាប់អារម្មណ៍ទាក់ទងទៅនឹងមនុស្ស3នាក់នោះទេប៉ុន្តែមានតែលោកយាយម្នាក់គាត់ដែលគាត់ចាប់អារម្មណ៍បន្ទាប់ពីបានធ្វើដំណើរចេញមិនបានឆ្ងាយប្រមាណនោះគូស្នេហ៍ដែលទៅតែរៀបការហើយនោះគាត់ក៏បានចុះពីលើឡានព្រោះថាដល់គោដៅដែលគាត់ត្រូវចុះហើយបន្ទាប់ពីពួកគេទាំងអស់គ្នាបានធ្វើដំណើររួមគ្នាទៅក៏ស្រាប់តែលោកយាយគាត់ក៏បានចាប់អារម្មណ៍ថាពួកគេទាំង3នាក់ហាក់បីដូចជាចម្លែកចម្លែកណាស់លុបបានមួយស្របក់ក្រោយមកលោកយាយម្នាក់នោះគាត់បែរជាស្រែកឆោឡោឡើងគាត់ថាអ្នកកំឡោះម្នាក់នោះបានលួចកបោបរបស់គាត់បរោះម្នាក់នោះខំប្រកែកជាខ្លាំងថាគាត់អត់ដឹងរឿងអីនោះទេហេតុអីបានជាចោតប្រកាន់គាត់ថាគាត់ជាអ្នកលួចទៅវិញដោយសារតែមិនអាចប្រកែកឈ្នះលោកយាយក៏បាននិយាយថាបើសិនជាឯងមិនមែនជាចោរនោះទេឥឡូវនេះឯងត្រូវតែទៅជួបជាមួយនឹងប៉ូលីសជាមួយនឹងយើងដើម្បីអះអាងថាឯងមិនមែនជាចោរចំណែកឯបរោះម្នាក់នោះគាត់ក៏មិនខ្លាចនោះទេដោយសារតែគាត់មិនមែនជាចោរអីណាដូច្នេះគាត់ក៏បានទៅជាមួយនឹងលោកយាយតែម្ដងទៅក្រោយពីបានសុំតកុងឡានចុះនៅទីតាំងកន្លែងមួយបរិមម្នាក់នោះគាត់ក៏បានសួរថាលោកយាយបានប្រាប់ខ្ញុំថាកន្លែងនេះគឺជាកន្លែងប៉ូលីសហើយមិនក៏មិនឃើញមានប៉ូលីសអញ្ចឹងពេលនោះឯងដែលលោកយាយបាននិយាយការពិតគាត់បានប្រាប់ថាពេលដែរមនុស្សទាំង3នាក់នោះបានឡើងមកលើឡានក្រុងពួកគេទាំង3នាក់ហ្នឹងគឺគ្មានជើងនោះទេដូច្នេះគាត់អាចសន្និដ្ឋានបានថាពួកគេទាំង3នាក់នោះគឺជាខ្មោចយ៉ាងច្បាស់កលែតហ្មងក្រោយពីបានដឹងរឿងទាំងអស់នេះហើយបរិមម្នាក់នោះគាត់ពិតជាអរគុណទៅកាន់លោកយាយខ្លាំងមែនទែនដោយសារតែលោកយាយបានជួយសង្គ្រោះជីវិតរបស់គាត់បន្ទាប់មកទៀតគាត់ក៏បានទៅប្តឹងប៉ូលីសហើយប៉ូលីសទាំងអស់គ្នានឹងគឺមិនជឿសម្ដីរបស់យាយចាស់ហើយនឹងបរិមម្នាក់នោះទេលោកព្រឹកស្អែកគេក៏បានរាយការណ៍ថាឡាន375នឹងក៏បានបាត់ខ្លួនមិនដឹងថាទៅណានោះទេបន្ទាប់មកទៀតពួកប៉ូលីសទាំងអស់គ្នានឹងគេក៏បានរកឃើញឡានមួយនោះដែលឡាន375នឹងគឺបានធ្លាក់ចូលទៅក្នុងស្ទឹងដែលវាបានធ្វើដំណើរមានចម្ងាយរហូតដល់100គីឡូម៉ែត្រពីស្ថានីយ៍ដែលឡានក្រុងមនុស្សបានចាញ់ទៅស្ថានីយ៍មនុស្សគឺជាស្ថានីយ៍សៀងសានអែមមានអត់ដឹងថាអានចិនត្រូវឬមួយក៏មិនទេអ្នកនរគ្នាព្រោះអត់មានធ្លាប់អានខុសពីម្ដងអីបន្ទាប់មកប៉ូលីសក៏បានរកឃើញមនុស្សចំនួន3នាក់នៅក្នុងតុកតានេះគេថា5នាក់អ្នកនរគ្នាប៉ុន្តែតាមដែលអែមមានបានស្ដាប់គេនិយាយគឺគេថារកឃើញចំនួន3នាក់នៅក្នុងមនុស្សចំនួន3នាក់នឹងគឺមានតកុងឡានហើយនឹងនារីដែលគាត់ជាអ្នកជំនួយការតកុងឡានមួយហើយនឹងបរិមម្នាក់មួយទៀតដែលបរិមម្នាក់នឹងគឺអត់ដឹងអត្តសញ្ញាណនោះទេដែលពួកគេទាំងអស់គ្នានឹងគឺស្លៀកពាក់បែបជាលក្ខណៈថាជាអ្នកសម្ដែងល្ខោនអូប៉េរ៉ានៅក្នុងខួបក្បាលរបស់ប៉ូលីសនឹងគាត់ឆ្ងល់ថាហេតុអីបានជាឡានក្រុងមួយនឹងវាអាចបើកបររហូតដល់ចម្ងាយ100គីឡូពីកន្លែងស្ថានីយ៍អញ្ចឹងតើឡានក្រុងមួយនឹងគឺវាមានសាំងមកពីណាដើម្បីចាក់ទៅប៉ុន្តែអ្វីដែលប៉ូលីសគេបានបើកមើលទៅក្នុងធុងកែនឹងក៏ស្រាប់តែវាសុទ្ធតែជាឈាមអ្នកនរគ្នាបន្ទាប់ពីរឿងហេតុទាំងអស់នឹងបានកើតឡើងនៅក្នុងប្រទេសតៃវ៉ាន់នឹងគេក៏បាននិយាយថារឿងទាំងអស់នឹងគឺមិនមែនជារឿងដែលការពិតនោះទេគ្រាន់តែជារឿងឃាតកម្មមួយដែលមនុស្សឬមួយក៏ជាឃាតករមួយនឹងគាត់បានបង្កើតឡើងអ្នកនរគ្នាគេបាននិយាយថាអ្នកដែលនៅកណ្ដាលនឹងគឺត្រូវបានគេសម្លាប់ហើយឃាតករក៏បានរត់រួចខ្លួនពីកន្លែងនឹងបាត់ទៅលក្ខណៈថាបង្កើតដានបង្កើតសាច់រឿងដើម្បីឲ្យគេនឹងចាប់អារម្មណ៍ទៅលើរឿងអីផ្សេងហើយដើម្បីបំភ្លេចពីរឿងឃាតកម្មមួយនេះនេះគឺជារឿងឃាតកម្មមួយដែលបានកើតឡើងនៅក្នុងប្រទេសចិនក្នុងឆ្នាំ2006
មានបរមម្នាក់ឈ្មោះថាឆយជិនអ៊ូអត់ដឹងថាមានអានឈ្មោះខុសឬមួយក៏មិនទេអ្នកនរគ្នាអេមីននឹងដាក់អក្សរអង់គ្លេសឲ្យអ្នកនរគ្នាជួយអានផងណាអេមីនសូមបញ្ជាក់ម្ដងហើយម្ដងទៀតដោយសារតែអេមីននឹងអាសាអានឈ្មោះចិនខុសមែនទែនបរមម្នាក់នឹងបានសម្លាប់មនុស្សរហូតដល់9នាក់ណោះហើយគាត់បានសម្លាប់មនុស្សទាំងអស់នោះព្រមទាំងលោកសំម្នាក់ដែលមានឈ្មោះថាសុងគាត់បានកាត់ដៃកាត់ជើងហើយនឹងរុំថ្លើមយកបេះដូងនឹងធ្វើមហូបធ្វើអីហើយគាត់យកគ្រឿងក្នុងគ្រឿងអីនឹងគឺយកទៅធ្វើមហូបដើម្បីសែនតោះចង់ដឹងថារឿងហេតុតំបងឡាយនឹងលោកជិនអ៊ូនឹងគាត់ធ្វើម៉េចអីម៉េចគាត់ជួបគាត់មានការខឹងសម្បារឿងអីបានតែគាត់ធ្វើដល់ថ្នាក់នឹងនោះតោះទៅស្ដាប់ជាមួយនឹងអ្នកមានទាំងអស់គ្នាតែម្ដងទៅនៅក្នុងឆ្នាំ2006ឃាតករដែលមានឈ្មោះថាឆយជិនអ៊ូគាត់បានសម្លាប់មនុស្សរហូតដល់9នាក់ណោះហើយគាត់ក៏បានរត់គេចចេញពីប៉ូលីសចំណែកឯគ្រួសាររបស់គាត់នឹងគឺមានសមាជិករហូតដល់5នាក់កូនស្រី2នាក់ហើយនិងកូនប្រុសម្នាក់គាត់បានរត់គេចខ្លួនឡើងទៅលើភ្នំដែលគាត់បានគិតថានេះគឺជារដូវក្តៅដូច្នេះគ្មានអ្នកណាគេនឹងមកតាមគាត់នោះទេចំណែកឯប៉ូលីសទាំងអស់គ្នានឹងគេក៏បានប្រកាសដើម្បីចាប់ខ្លួនទៅកាន់ឆយជិនអ៊ូប៉ុន្តែបើជាគ្មានតម្រុយអីពីគាត់តទៅសោះដោយសារតែរត់គេចខ្លួនយូរពេកគាត់ក៏បានទៅប្លន់អ្នកដែលគាត់នៅក្បែរក្បែរនោះដើម្បីយកអីមកញ៉ាំពេលនោះដែរគាត់ក៏បានសម្លាប់មនុស្សម្នាក់ទៀតហើយក៏បានយកចំណីសត្វដូចជាចំណីសត្វឆ្កែហើយនឹងពោតលីងបំពងអីជាដើមក្រោយមកទៀតគាត់ក៏បានឡើងទៅលើភ្នំដដាលអីនឹងឯងហើយក៏បានញ៉ាំអាហារដែលគាត់បានលួចពីគេបានដោយសារតែនៅលើភ្នំរហូតដល់30ថ្ងៃស្បៀងអាហាររបស់គាត់ក៏បានអស់ហើយគាត់ក៏បានទៅផ្ទះរបស់គាត់សារជាថ្មីពេលនោះឯងដែលប្រពន្ធកូនរបស់គាត់បានចាប់ខ្លួនហើយក៏បានបកលគាត់ទៅឲ្យប៉ូលីសលោកប៉ូលីសបានសួរនាំថាមូលហេតុអីបានជាគាត់នឹងសម្លាប់មនុស្សដោយមិនញញើតដៃដូចនេះហើយគាត់ក៏បាននិយាយថាអ្នកដែលត្រូវចាប់ខ្លួនតែពិតប្រាកដគឺជាប្រពន្ធរបស់គាត់នោះទេព្រោះអីនាងបានដេកជាមួយនឹងសាកសពរបស់មនុស្សចំនួន10នាក់ក្នុងពេលតែមួយបន្ទាប់មកគេក៏បាននិយាយទាក់ទងទៅនឹងដំណើរដើមតោងដំបងដែលឆយជិនអ៊ូនឹងក៏បានសម្លាប់ទៅកាន់មនុស្ស9នាក់នោះដំបងឡើយគ្រួសាររបស់ជិនអ៊ូនឹងគឺជាគ្រួសារដែលមានជីវភាពក្រីក្រហើយមានម្ដាយម្នាក់ដែលមានជំងឺវិកលចរិតដោយសារតែជីវភាពក្រីក្រគាត់ក៏បានចាញ់ទៅកាន់ភូមិផ្សេងមួយទៀតហើយគាត់ក៏បានជួបនារីម្នាក់ដែលជាមិត្តភក្តិរបស់គាត់កាលពីនៅក្មេងៗដែលនាងម្នាក់នោះគឺជាប្រពន្ធរបស់គាត់សពថ្ងៃអីនឹងឯងដំបងឡាយនឹងគឺប្រពន្ធរបស់គាត់បានបង្កើតកូនស្រីភ្លោះចំនួន2នាក់ចំណែកឯជិនអ៊ូនឹងគេចង់បានតែកូនប្រុសតែប៉ុណ្ណោះលោកប្រពន្ធរបស់គាត់មានផ្ទៃពោះដែលកូនទី3នឹងគឺជាកូនប្រុសតែម្ដងជិនអ៊ូគេបាននិយាយថានឹងប្រហែលជាមិនមែនកូនរបស់គាត់នោះទេដោយសារតែកូនទី1កូនទី2នឹងគឺសិតតែជាកូនស្រីប៉ុន្តែកូនទី3បាជាកូនប្រុសទៅវិញទាំងដែលខ្លួនរបស់គាត់នឹងគឺកំពុងតែចង់បានកូនប្រុសនោះលុះបាន7ឆ្នាំក្រោយមកជិនអ៊ូនឹងគេក៏បានផ្លាស់ប្ដូរផ្ទះរបស់គេនឹងទៅនៅកន្លែងផ្សេងបន្ទាប់ពីផ្លាស់ប្ដូរផ្ទះនឹងហើយអបជិនអ៊ូនឹងគេក៏បានមើលទៅកាន់កូនស្រីរបស់គេចំនួន2នាក់នោះគេថាកូនស្រីរបស់គេនឹងគឺមិនសមជាកូនស្រីរបស់គេតែម្ដងនិយាយទៅអបនឹងគឺបែកងាងហើយបងប្អូនទាំងកូនរបស់គាត់ទាំង2 3នាក់នឹងគឺថាមិនមែនជាកូនរបស់គាត់ទាំងអស់ដោយសារតែកូនស្រីទាំង2នាក់នឹងគឺមានដំណើរមិនដូចគាត់តទៅសោះបន្តមកទៀតជិនអ៊ូនឹងគេក៏បានទៅជួបជាមួយនឹងលោកអ៊ូម្នាក់ដែលមានឈ្មោះថាសុងលោកអ៊ូអង្គនោះក៏បានមានសន្និការថាឯងនឹងគួរតែទៅរកថ្មចំនួន2ដុំដែលនៅលើប្រាសាទមួយដែលមានឈ្មោះថាភីណិចព្រោះនៅពេលដែលឯងរកថ្មនឹងមកឯងនឹងអាចបួងសួងហើយនឹងសុំឲ្យឯងនឹងមានសេចក្តីសុខដោយមិនបង្អង់យូរជិនអ៊ូនឹងគេក៏បានឡើងទៅលើភ្នំមួយនោះហើយក៏បានរកឃើញថ្មចំនួន2ដុំនោះពិតមែននៅក្នុងថ្មនោះគេសរសេរដាក់ថាវាគ្មានអីអស្ចារ្យនោះទេបើសិនជាអ្នកគ្មានលុយពេលនោះគេក៏បានខឹងជាខ្លាំងហើយគេក៏បានវិលត្រឡប់ទៅកាន់អាសនៈរបស់លោកអ៊ូនោះវិញស្របពេលនោះលោកអ៊ូក៏បានសួរថាម៉េចហើយឯងនឹងមានបានសុំបំណងប្រាថ្នាពីថ្មមួយនោះហើយនៅហើយលោកអ៊ូក៏បានទារលុយពីជិនអ៊ូនឹងផងដែរពេលនោះជិនអ៊ូនឹងគេក៏បាននិយាយជាមួយនឹងលោកអ៊ូថាតើគាត់អាចសុំអ្វីម្យ៉ាងពីលោកអ៊ូបានអត់គាត់ថាឲ្យលោកអ៊ូនឹងជួយពិនិត្យមើលកូនស្រីរបស់គាត់ចំនួន2នាក់នឹងមើលថាកូនរបស់គាត់ទាំងអស់គ្នានឹងគឺជាកូនរបស់គាត់ពិតប្រាកដមែនឬមួយក៏អត់លោកអ៊ូក៏បានតបថាកន្លែងនេះគឺជាកន្លែងវត្តអារាមមិនមែនជាកន្លែងមន្ទីរពេទ្យទេណាបើសិនជាឯងចង់ដឹងថាកូនរបស់ឯងគឺជាកូនពិតប្រាកដឬមួយក៏យ៉ាងម៉េចឯងទៅតេស្តនៅក្នុងមន្ទីរពេទ្យទៅឯងនឹងដឹងហើយក្នុងពេលនោះអារម្មណ៍របស់ជិនអ៊ូគឺវល់វល់ខ្លាំងមែនទែនដូចជាបិសាចចូលមិនដឹងនោះទេមួយវិញទៀតអ្នកនរគ្នាជិនអ៊ូនឹងឯមានភ្លេចប្រាប់ដោយសារតែគាត់នឹងគឺសែបគ្រឿងញៀនផងដែរលុះដល់ខែកក្កដាថ្ងៃទី14នៅល្ងាចមួយនោះគាត់ក៏បានឡើងទៅលើអាសនៈរបស់លោកអ៊ូម្នាក់នោះហើយគាត់ក៏បានសម្លាប់មនុស្សទាំងអស់គ្នានឹងដែលបានដេកលង់លក់ទាំងអស់គ្នារហូតដល់9នាក់នោះចម្លែកអីតែសាកសពរបស់លោកអ៊ូគាត់បានពុះដាច់ជើងដាច់ដៃហើយពុះយកគ្រឿងក្នុងអីនឹងគឺយកទៅធ្វើមហូបដើម្បីសែននៅកន្លែងទីតាំងកន្លែងនោះតែម្ដងហើយគាត់ក៏បានយកឈាមរបស់លោកអ៊ូនឹងទៅសេដាក់នៅលើជញ្ជាំងនោះទៀតផងហេតុផលទៅមួយនឹងគឺថាគឺរឿងកូនស្រីរបស់គាត់អីនឹងឯងគាត់គិតថាកូនស្រីរបស់គាត់ចំនួន2នាក់នឹងគឺមិនមែនជាកូនរបស់គាត់លោកពិនិត្យឈាមតេស្តមើល DNA ក៏ឃើញថាកូនរបស់គាត់ទាំងអស់នឹងគឺសិតតែជាកូនបង្កើតគាត់ទាំងអស់អ្វីដែលសោកស្ដាយនោះគឺថាមនុស្សទាំងអស់គ្នានឹងគឺស្លាប់ដោយគ្មានកំហុសគ្មានមូលហេតុអីតែម្ដងអាប៉ែមួយនេះពិតជាបែកខ្លាំងមែនទែនចង់ដឹងថាកូនមួយនោះគឺជាកូនរបស់គាត់ពិតប្រាកដឬមួយក៏មិនក៏មិនទៅសួរពេទ្យលែងមកសួរលោកអ៊ូអីណាណៃនេះលុះដល់ថ្ងៃទី6ខែធ្នូ
គេក៏បានដាក់ទោសប្រហារជីវិតរបស់គាត់តែម្ដងហើយនេះគឺជាមុខមាត់ពិតរបស់គាត់ដែលគាត់មានវ័យត្រឹមតែ26ឆ្នាំនោះទេអ្នកនរគ្នាប៉ុន្តែរូបរាងដូចជាអ្នកអាយុ30 40ឆ្នាំអញ្ចឹងនេះគឺជារឿងទី3ដែលរឿងនេះគឺពិតជាស្លោស្ដាប់ហើយប្លែកអ្នកនរគ្នាអត់មានដូចជាធ្លាប់ស្ដាប់នៅឆានែលមួយណាមិនដឹងទេអ្នកនរគ្នាអត់មានភ្លេចបាត់ហើយតោះចង់ដឹងរឿងរ៉ាវទៅជាយ៉ាងម៉េចទៅស្ដាប់ជាមួយនឹងអ្នកមានទាំងអស់គ្នាតែម្ដងទៅនៅក្នុងឆ្នាំ1999គឺមានឡានមួយបានធ្លាក់ពីលើភ្នំ Fuu ដែលមានមនុស្សចំនួន22នាក់បានស្លាប់ដែលយើងទាំងអស់គ្នាក៏មិនទាន់ដឹងថាមានរឿងហេតុអីកើតឡើងចំពោះឡានក្រុងមនុស្សនោះទេនៅក្នុងព្រឹត្តិការណ៍នោះដែរគេបានប្រទះឃើញបារោះម្នាក់ដែលមានកពស់ប្រហែលជាជិត2ម៉ែត្រគាត់បានឈោសើចទៅកាន់ព្រឹត្តិការណ៍ទាំងអស់នោះហើយគេក៏បានដាក់ការសង្ស័យទៅលើបារោះម្នាក់នោះបារោះម្នាក់នោះមានឈ្មោះថាឆាឡុតហើយប៉ូលីសក៏បានហៅគាត់ទៅសួរនាំពេលនោះដែរគាត់ក៏បាននិយាយរឿងរ៉ាវប្រាប់ទាំងអស់ទៅកាន់ប៉ូលីសដំបូងឡើយគាត់បានទិញសំបុត្រឡានក្រុងដើម្បីជិះទៅការប្រពន្ធនៅឯស្រុកកំណើតពេលដែលបានឈោចាំឡានក្រុងដើម្បីជិះចេញដំណើរទៅនោះក៏ស្រាប់តែគាត់ក៏បានប្រទះឃើញអ្នកបើកឡានក្រុងនោះគឺជាមនុស្សស្រីដែលនាងមានសម្រស់ស្រស់ស្អាតខ្លាំងតែមែនទែនអ្នកបើកឡានក្រុងនោះមានឈ្មោះថាឆយ៉ាលូបាក់ឡានទៅដល់ភ្នំមួយដែលមានឈ្មោះថា Fuu ក៏មានក្រុមចោរចំនួន3នាក់គេក៏បានស្ទាក់នៅពីមុខឡានពួកចោរទាំងអស់ហ្នឹងបានប្លន់ទៅកាន់ពួកគេទាំងអស់គ្នាដែលនៅក្នុងឡាននោះហើយក៏បានគំរាមទារប្រាក់ពីឆយាផងដែរចំណែកឯឆាឡុតវិញគេមានលុយត្រឹមតែ100ដុល្លារនៅក្នុងកប៉ាល់តែប៉ុណ្ណោះហើយគេក៏បានសើចព្រោះអីថានៅក្នុងកប៉ាល់របស់គេហ្នឹងគឺមានលុយតែ100ដុល្លារនោះទេចង់អាចោរទាំងអស់ហ្នឹងវាប្លន់យកទៅក៏វាមិនបានច្រើននោះដែរហើយក្រុមចោរទាំង3នាក់ហ្នឹងក៏បានវាយធ្វើបាបទៅកាន់ឆាឡុតលូបានបន្តិចក្រោយមកក៏ស្រាប់តែក្រុមចោរទាំងអស់ហ្នឹងក៏បានឃើញថាអ្នកបើកឡានហ្នឹងគឺមានសម្រស់ស្អាតស្អាតស្របពេលនោះក៏ស្រាប់តែមានសមាជិកចោរម្នាក់បានយកឆៃយ៉ានឹងយកទៅក្រៅហើយក៏បានធ្វើការបៀតបៀនរាងកាយទៅលើឆៃយ៉ាផងដែរដែលសកម្មភាពទាំងអស់នឹងគឺអ្នកដែលនៅក្នុងឡានក្រុងទាំងអស់នោះគឺបានឃើញគ្រប់គ្រប់គ្នាតែម្ដងប៉ុន្តែបើជាអ្នកទាំងអស់គ្នានឹងគ្មានអ្នកណាគេជួយទៅកាន់ឆៃយ៉ានឹងទេស្របពេលនោះក៏ស្រាប់តែឆាឡុតគេក៏បានទៅជួយឆៃយ៉ាប៉ុន្តែក៏ត្រូវក្រុមចោរទាំងអស់នឹងវាយធ្វើបាបរហូតដល់គេនឹងគឺខៀវភ្នែកតែម្ដងបន្ទាប់ពីរឿងរ៉ាវទាំងអស់នឹងបានកើតឡើងចំពោះពួកគេទាំងអស់គ្នារួចមកឆៃយ៉ាគេក៏បានឡើងទៅលើឡានក្រុងនឹងម្ដងទៀតហើយគេក៏បានស្ដីឲ្យទៅកាន់ឆាឡុតជាខ្លាំងគេថាហេតុអីបានជាឆាឡុតនឹងចេញពីឡានអញ្ចឹងឆាឡុតក៏បានតបថាព្រោះគេចង់ទៅជួយនាងនោះអីពេលនោះក៏ស្រាប់តែឆយ៉ាងគេក៏បាននិយាយថាឥឡូវលោកឯងឆាប់ចាញ់ពីឡានខ្ញុំភ្លាមទៅពេលនោះឆាឡុតនឹងគេក៏បាននិយាយថាគេខំទៅជួយនាងហើយប៉ុន្តែនាងបែរជាដេញគេនឹងឲ្យចុះពីលើឡានក្រុងនេះទៅវិញបន្តមកទៀតឆាឡុតនឹងគេក៏បានចុះពីលើឡានក្រុងមួយនោះហើយនាងក៏បានបើកឡានចាញ់បាត់ទៅក្រោយពីឆាឡុតគេបានដើរចាញ់ពីទីតាំងកន្លែងនោះមិនតន់ជាបានប្រមាណផងក៏ស្រាប់តែគេក៏បានលើសម្លេងទូហើយនោះគឺជាឡានក្រុងដែលបានធ្លាក់ពីលើភ្នំហើយគេក៏បានឈោមមើលព្រឹត្តិការណ៍ទាំងអស់នោះហើយគេក៏បានសើចតែម្ដងការពិតទៅឆយ៉ានឹងគឺគេចង់ជួយសង្គ្រោះទៅកាន់ឆាឡុតនោះទេដោយសារតែគេគិតថាគេនឹងសម្លាប់មនុស្សដែលនៅក្នុងឡានក្រុងនេះទាំងអស់ព្រោះអីគេគិតថាបើសិនជាគេរស់នៅបន្តទៀតក៏វាគ្មានន័យអីនោះដែរព្រោះមនុស្សរហូតដល់20នាក់ជាងបានឃើញពីសកម្មភាពហើយនិងភាពអាម៉ាស់របស់នាងអស់ហើយនឹងហើយមួយវិញទៀតពួកគេទាំងអស់គ្នានឹងគឺគ្មានជួយទៅកាន់នាងនោះទេហើយមានតែឆាឡុតតែម្នាក់ដែលបានជួយនាងដូច្នេះជំរឿសចុងក្រោយរបស់នាងគឺសម្លាប់ពួកគេទាំងអស់គ្នាហើយនឹងខ្លួនឯងតែម្ដងទៅហើយសាច់រឿងរបស់យើងទាំង3រឿងនឹងគឺមកដល់ទីបញ្ចប់ហើយអរគុណបងប្អូនទាំងអស់គ្នាបាយបាយ